ានប្រពន្ធមួយមិនព្រួយក៏តែរកស៊ីដល់ប្រពន្ធទេខ្ញុំឲ្យធ្វើគូស្ទើភ័យប្រពន្ធប្រាប់នាងថាខ្ញុំតែថៃតាមបីរូបស្រីអស់វ័យខ្ញុំមិនចេះស្ដាយប្រពន្ធក្រោយក្មេងលេងខ្លួនចូលចិត្តឬហាសូមទិញវេលាមាសពេញដល់លេងសមាបើមិនបានទេគេដាក់មេផាយបាត់តែស៊ីចាយទើបស្រីសុខចិនស្រឡាញ់បាត់យូប្រពន្ធដើមរងខ្ញុំផោតាពីចង់ទៅអរាញ់តាមពន្ធស្រីក្មេងគេចោមស្រឡាញ់អោបខ្លាញ់ចង់លេបទុកក្នុងអរាប្រពន្ធមិនលែងមិនលែងមានតែយកខែបើសរត្រអែបមកចោខ្ញុំយកអាសាជុំពាក់ប្រាក់គេបានសងតែកាតែខែកាលណាគេស្ទះថាទៅមានខ្ញុំតែការតែខែកាលណាគេផ្ទះថាទៅវិញចង់